េចក្តីសុខគ្មានរូបគ្មានក្លិនគ្មានព្រំដែនទេបើយើងមិនព្រមកំណត់ព្រំដែនរបស់វាអ្នកក៏ពុំមានថ្ងៃនឹងរកសេចក្តីសុខឃើញដែរសេចក្តីសុខកើតចេញពីការទទួលស្គាល់ក្នុងចិត្តមនុស្សម្នាក់ម្នាក់មានពេលវេលាសម្រាប់ជីវិតមិនលើខ្វះគ្នាប៉ុន្មានទេរីឯតម្រូវការចាំបាច់សម្រាប់ទ្រទ្រង់ជីវិតក៏មិនខុសគ្នាច្រើនអ្វីដែរនៅក្នុងមួយថ្ងៃយើងម្នាក់ម្នាក់ត្រូវការម្ហូបអាហារតែប៉ុន្មានចានប៉ុណ្ណោះពុំមាននរណាម្នាក់ដែលអាចបរិភោគអាហារទាំងកញ្ជើអស់តាមដែលមាត់ខ្លួនឯងចង់នោះទេប៉ុន្តែទោះបីជាដឹងយ៉ាងនេះហើយក៏ដោយភាពមិនស្កប់ស្កល់តែងតែធ្វើឲ្យមនុស្សខំប្រវេប្រវាររោគនេះរោគនោះខ្លួនហាក់ដូចជានៅខ្វះអ្វីជាប្រចាំជាពិសេសអ្នកដែលកាន់តែសម្បូរអ្វីអ្វីគេក៏កាន់តែស្រេកឃ្លានរោគលើសពីអ្នកខ្សត់ខ្សោយទៅទៀតតើរឿងនេះបណ្ដាលមកពីមូលហេតុអ្វីទៅក្តីសុខរបស់អ្នកស្រែមានព្រះរាជាមួយអង្គទោះបីជាទ្រង់មានអំណាចខ្ពស់លើអ្វីៗទាំងអស់ក៏ដោយប៉ុន្តែទ្រង់នៅតែមានអារម្មណ៍ថាខ្លួនហាក់ដូចជានៅពុំទាន់មានសេចក្តីសុខពេញលេញនៅឡើយហេតុនេះទើបព្រះអង្គទ្រង់បញ្ជូនទូតពិសេសម្នាក់ឲ្យដើរទៅស្វះស្វែងរកថាតើមាននរណាទៅដែលចេះប្រើជីវិតឲ្យមានសេចក្តីសុខដើម្បីឲ្យគេនោះចូលមកគាល់ព្រះអង្គព្រះអង្គទ្រង់បញ្ជាក់ដល់ទូតពិសេសនោះថាបើពេលណាអ្នកឯងរកអ្នកដែលមានសេចក្តីសុខបានហើយត្រូវប្រញាប់នាំគេមកខ្វល់យើងជាបន្ទាន់ទូតពិសេសក៏ដើរត្រាច់ចររោគមនុស្សដែលមានសេចក្តីសុខទៅគ្រប់ទិសតំបន់ច្រកលហោអស់រយៈពេលជាច្រើនឆ្នាំតែនៅមិនទាន់បានជួបថាតើនរណាទៅដែលមានសេចក្តីសុខដល់ពេញលេញនោះនៅថ្ងៃមួយគាត់ធ្វើដំណើរមកដល់ដែនដីប្រជុំជនដែលក្រីក្របំផុតមួយស្រាប់តែបានឮសំឡេងមនុស្សច្រៀងយ៉ាងមានសេចក្តីសុខមួយមិនលើឡើងទើបគាត់ធ្វើដំណើរតាមរោគម្ចាស់ចម្រៀងនោះហើយក៏បានជួបនឹងកសិករមួយរូបទូតពិសេសក៏សួរទៅកសិករដែលកំពុងភ្ជួរស្រែនោះថាមើលទៅលោកហាក់ដូចជាមានសេចក្តីសុខខ្លាំងណាស់កសិកររូបនោះលើកដៃជូតញើសបណ្ដើរសើចអាហាបណ្ដើរគ្មានថ្ងៃណាខ្ញុំត្រូវការទុកនោះទេខ្ញុំមានតែសេចក្តីសុខទូតពិសេសប្រញាប់ចូលទៅរកកសិករហើយក៏ប្រាប់ពីបេសកកម្មដែលខ្លួនមករកកសិករនៅពេលនោះកសិករនៅតែសើចអាក់អាយរួចប្រាប់ទូតនោះថាកាលពីមុនយើងធ្លាប់តូចចិត្តតូចខ្លើមពីរឿងគ្មានស្បែកជើងពាក់នឹងគេតែលុះដល់ពេលយើងបានជួបនឹងមនុស្សកំបុតជើងដែលគេមានជីវិតរស់នៅយ៉ាងធម្មតាទើបយើងនឹកឃើញថាខ្លួនមានជើងគ្រប់គ្រាន់ប៉ុណ្ណឹងហើយតើមានរឿងអីត្រូវលំបាកជាងគ្នាដែលអត់មានជើងនោះបើធ្វើដល់ថ្នាក់ស្ដេចផែនដីទៅហើយនៅតែរកសេចក្តីសុខមិនឃើញតើអ្នកដទៃនឹងមានអ្វីប្រសើរលើសពីស្ដេចផែនដីទៅទៀតយើងធ្លាប់ដឹងរួចមកហើយថាសេចក្តីសុខគឺជាការសុខចិត្តយើងមិនអាចគូសរូបភាពឲ្យឃើញថាតើសេចក្តីសុខវាមានរូបរាងដូចម្ដេចបានទេហេតុនេះហើយទើបអ្នកដែលខំស្វះស្វែងរោគវាកាន់តែខ្លាំងគេក៏នឹងកាន់តែរោគមិនឃើញព្រោះតែវាពុំមានរូបរាងពិតប្រាកដនោះឯងប៉ុន្តែបើយើងក្រឡេកមើលកសិករដែលពីមុនធ្លាប់ការទុកលុះក្រោយពីបានប្រៀបធៀបទៅនឹងអ្នកដែលអន់ជាងខ្លួនគេក៏មានអារម្មណ៍ថាទោះជាយ៉ាងណាក៏ដោយខ្លួននៅតែគ្រាន់បើជាងអ្នកដែលកំបុតជើងផងដែរនេះជាវិធីរកសេចក្តីសុខម្យ៉ាងដោយការសម្លឹងមើលទៅអ្នកដែលទាបជាងខ្លួនដើម្បីឲ្យខ្លួនបានពេញចិត្តនឹងអ្វីដែលខ្លួនកំពុងមានសពថ្ងៃនេះការដែលក្រឡេកមើលទៅលើរហូតបើសម្រាប់អ្នកតូចតាចគ្នាចេះតែមានថ្នាក់ឡើងទៅរកសេចក្តីសុខបន្តិចម្ដងបន្តិចម្ដងចំណែកព្រះរាជាដែលឡើងទៅដល់កំពូលរួចហើយតើនឹងមានថ្នាក់ឯណាសម្រាប់ឡើងទៅរកសេចក្តីសុខបានតទៅទៀតករណីរបស់ព្រះអង្គមានតែម្យ៉ាងទេគឺតើតែមានរដ្ឋប្រហារទម្លាក់ឲ្យធ្លាក់មកនៅក្រមអនុជនសិនលុះពេលរងក្តីលំបាកទុកវេទនាឆ្អែតឆ្អន់អស់ចិត្តហើយ
ចាំឲ្យព្រះអង្គបានធូរម្ដងមួយកម្មម្ដងមួយកម្មនោះទើបព្រះអង្គរកសេចក្តីសុខឃើញមនុស្សយើងគឺអញ្ចឹងអ្វីដែលមាននៅក្នុងដៃមិនដែលគិតថាល្អទេទោះតែវារបូតពីដៃទើបនឹកឃើញថាអាមួយនឹងថ្លៃណាស់អ្វីដែលគួរសុខចិត្តដោយស្រួលស្រួលបែរជាមិនព្រមទទួលទោះតែប្រកាច់ហើយប្រងើបបានបន្តិចម្ដងបន្តិចម្ដងមកវិញអានោះទើបវាល្អស្រាឆ្ងាញ់មិនព្រមផឹកទេទោះតែផឹកស្រាពីនៃទើបវាឆ្ងាញ់នេះហើយគេហៅថាមនុស្សមានកម្មប្រការសំខាន់នៃការឈានទៅរកដំណើរជីវិតដែលប្រកបដោយគុណភាពគឺការសម្រេចចិត្តផ្លាស់ប្ដូរនៅអ្វីដែលមិនមានផលល្អដល់ខ្លួនជួនកាលវាអាចងាយស្រួលជាងអ្វីដែលយើងគិតទៅទៀតប៉ុន្តែបើបានត្រឹមតែគិតដោយមិនព្រមលុបដៃធ្វើតើអ្នកអាចកែប្រែអ្វីបានទៅការបានលំបាកត្រូវតែហ៊ានផ្លាស់ប្ដូរមនុស្សយើងតែងជួបប្រទះនឹងបញ្ហាខ្លះដែលយើងតែងតែគិតថាវាគឺជារឿងដែលមិនអាចដោះស្រាយបានឬជាផ្នែកគំនិតមួយដែលយើងទ្រាំទ្រទទួលយកទាំងលំបាកដែលជួនកាលវាពុំមែនជាឧបសគ្គធំដុំហួសពីសមត្ថភាពរបស់យើងឡើយរឿងខ្លះថ្មីបាត់តែយើងចង់ធ្វើប៉ុន្តែការរារែកចិត្តភាពកំសាកឬការពុំហ៊ានពុះពៀសាកល្បងហើយយើងចេះតែពន្យាពេលមួយថ្ងៃទៅមួយថ្ងៃឬរាប់ខែរាប់ឆ្នាំឬរាប់តំណកូនចៅនឹងទ្រាំទ្រលំបាកជាចាប់គ្រប់បែបយ៉ាងដែលតាមពិតទៅវាគ្រាន់តែជាឧបសគ្គកំពេចកំពុកតែប៉ុណ្ណោះហេតុនេះតើយើងគួរខែប្រែយ៉ាងណាភ្នំនៅក្នុងចិត្តនៅក្រោយផ្ទះរបស់គ្រួសារមួយមានសួនបន្លែមួយកន្លែងផ្លូវចូលទៅកាន់សួនបន្លែនោះមានថ្មមួយដុំធំនៅបាំងផ្លូវដុំថ្មមួយដុំនេះមានទទឹងប្រហែល3ហត្ថនិងកម្ពស់ប្រហែល1ហត្ថប៉ុណ្ណោះអ្នកដែលដើរចូលមកកាន់សួនបន្លែនេះបើហ៊ានតែធ្វើប្រហែលបន្តិចគេមកជាចំពុកជើងដួលនឹងថ្មមួយដុំនេះដួលក្រឡិតក្រឡាញដៃជើងឬមុខមាត់ជាមិនខានកូនស្រីធ្លាប់សួរឪពុកថាពុកថ្មមួយដុំនេះនៅទើសទែងរំខានយ៉ាងនេះតើយើងចាំបាច់ទុកវាធ្វើអីទៀតម៉េចក៏ពុកមិនគាស់វាចោលទៅឪពុកសម្លឹងមើលទៅថ្មបន្តិចរួចឆ្លើយប្រាប់ទៅកូនថាថ្មមួយដុំនេះវានៅកន្លែងនេះតាំងពីចំនួនជីតារបស់កូនមកម្ល៉េះកូនឯងមើលទៅមើលគ្រាន់តែផុសពីដីវាមានទំហំយ៉ាងនឹងទៅហើយចុះទម្រាំអាក្នុងដីមិនដឹងថាតើវាមានជម្រៅប៉ុណ្ណាមិនដឹងជាត្រូវប្រើពេលប៉ុន្មានថ្ងៃឬត្រូវប្រើមនុស្សប៉ុន្មានអ្នកទើបអាចគាស់វាចេញបានបើសិនជាគាស់ចេញបានដោយស្រួលនោះជីតារបស់កូនពិតជាគាស់យកថ្មនេះចេញតាំងពីយូរណាស់មកហើយរួចចុះកូនឯងវាទំនេរណាស់ទៅឬបានជានៅស្ងៀមស្ងៀមស្រាប់តែនឹកឃើញចង់គាស់ដុំថ្មនេះណាឲ្យប្រយ័ត្នប្រយែងបន្តិចទៅវាមានតែស្អីពេលវេលាកន្លងទៅជាច្រើនឆ្នាំដុំថ្មមួយដុំនោះនៅទីនោះដដែលអ្នកផ្ទះទាំងអស់សុទ្ធតែធ្លាប់រងរបួសដោយសារតែចំពុកជើងនឹងដុំថ្មនេះដូចគ្នាក្រោយមកកូនស្រីនោះក៏មានប្តីមានកូនទៅតាមពេលវេលាអញ្ចឹងទៅថ្ងៃមួយកូនប្រសាមកលេងផ្ទះឪពុកក្មេកហើយដើរទៅបែបបន្លែនៅឯសួនក្រោយផ្ទះពេលត្រឡប់មកវិញគេក៏រអ៊ូប្រាប់ឪក្មេកដោយមួម៉ៅថាពុកខ្ញុំឃើញថ្មមួយដុំនឹងដូចជាដាក់ខុសកន្លែងយ៉ាងណាទេពុកមើលជើងខ្ញុំនេះណែវារលាត់ជាលើកទី3ហើយចាំមើលខ្ញុំរកមនុស្សឲ្យមកជួយគាស់វាចេញឲ្យផុតពីទីនេះទាល់តែបានឪពុកក្មេកដែលទៅជាជីតាគេហើយក៏ស្រែកប្រាប់ថាណ៎ហើយទៅខ្វល់នឹងដុំថ្មមួយដុំនោះឲ្យឈឺក្បាលធ្វើអ្វីវាធ្ងន់សម្បើមណាស់បើគាត់ស្រួលគេមិនទុកឲ្យនៅដល់ពេលនេះទេកូនប្រសាជាមនុស្សម្នាក់ដែលមិនសូវជឿអ្វីដល់ងាយនោះទេគេហាក់ដូចជាមិនយល់ស្របតាមសម្ដីឪពុកក្មេកទាល់តែសោះគេគិតក្នុងចិត្តថាអាថ្មមួយដុំនេះមិនដឹងជាធ្វើឲ្យមនុស្សឈឺខ្លួនដោយសារវាអស់ប៉ុន្មានអ្នកមកហើយទេត
តើយើងគួរឲ្យវានៅអញ្ចឹងដែរឬទេលុះព្រឹកឡើងកូនប្រសាបានលីចបកាប់នឹងចបប៉ែលដែលសំដៅទៅរកដុំថ្មវិញដុំនោះគេយកចបកាយដីក្រឡឹងជុំវិញថ្មដោយត្រៀមចិត្តរួចជាស្រេចថាទោះបីជាត្រូវចំណាយពេលពេញមួយថ្ងៃក៏ដោយយើងត្រូវតែរកឲ្យឃើញសរខ្មៅជាមួយដុំថ្មវិញដុំនេះតែតាមពិតថ្មនោះនៅរាក់កំផែលវាពុំបានកប់ជ្រៅទៅក្នុងដីដោយអ្វីដែលចាស់ចាស់ពីមុនធ្លាប់គិតស្មាននោះទេគ្រាន់តែមិនបានប៉ុន្មាននាទីផងគេក៏អាចកោះដុំថ្មមួយដុំនោះចេញមករួចជាស្រេចអកំបាំងដែលអ្នកមុនធ្លាប់វិនិច្ឆ័យទៅលើសម្បកក្រៅវាគ្រាន់តែជាអ្វីដែលបន្លំភ្នែកប៉ុណ្ណោះយើងម្នាក់ៗប្រកាសជាធ្លាប់ជួបនឹងហេតុការណ៍បែបនេះគ្រប់គ្រប់គ្នារឿងនៃធ្លាប់ធ្វើឲ្យតានតឹងគិតទៅដូចជាលំបាកសម្បំណាស់តែលុះដល់ពេលសម្រាប់ចិត្តប្រថុយធ្វើបែរជាធូរល្ហើយទៅវិញបើរវល់តែគិតថាពិបាកណាស់ពិបាកណាស់វាក៏នឹងនៅតែអញ្ចឹងពុំអាចមានអ្វីប្រែប្រួលផ្លាស់ប្ដូរទៅរកស្ថានភាពល្អៗបានឡើយស្រួលមិនស្រួលត្រូវចាំអស់រាប់ចំនួនក៏ថាបានហេតុនេះបើនឹងគិតថាចង់ធ្វើអ្វីមួយសូមលោកអ្នកនឹកដល់ពាក្យចាស់បុរាណដែលគាត់និយាយថាចិត្តមិនដាច់ធ្វើស្ដាច់មិនបានឬពាក្យសម័យថ្មីដែលគេនិយាយម្យ៉ាងទៀតថាចិត្តមិនស្លុយធ្វើស្អីក៏មិនចេញហើយប្រថុយសាកល្បងមើលទៅភ្នែកមានប្រយោជន៍ជាខ្លាំងដល់មនុស្សតែពេលខ្លះភ្នែកក៏ធ្វើឲ្យរំខានផងដែរប្រសិនបើយើងចេះតែបើកដោយមិនព្រមបិទវាសោះទទួលស្គាល់ថាមនុស្ស10នាក់ចិត្តក៏10ដែរទើបយើងមានចិត្តស្ងប់យើងតែងតែនាំគ្នាគិតថាការរស់នៅរួមគ្នាដែលមានបរិមាណកាន់តែច្រើនវានឹងកាន់តែលំបាកបើរស់នៅឬរកស៊ីជាមួយមនុស្សកាន់តែតិចវាកាន់តែងាយស្រួលតើនេះគឺជាការពិតដែរឬទេចំពោះរឿងនេះយើងទទួលស្គាល់ថាពិតដោយប្រការខ្លះៗប៉ុន្តែពុំមែនសុទ្ធតែដូច្នោះឡើយព្រោះយើងគ្រាន់តែលើកឧទាហរណ៍អំពីគ្រួសារខ្លះដែលមានសមាជិកច្រើនតែគេអាចរស់នៅបានសុខស្រួលឯអ្នកខ្លះទៀតមានត្រឹមតែគ្នា2-3នាក់គួររស់នៅជាមួយគ្នាមិនបានសុខដែរតើពិតមែនដែរឬទេសត្រូវកំណាញ់យ៉ាងរបស់មនុស្សគឺការចង់ឲ្យអ្នកដទៃធ្វើតាមអ្វីដែលខ្លួនគិតនោះឯងចំណងចិត្តបែបនេះវានឹងធ្វើឲ្យយើងមើលទៅអ្នកដទៃឃើញសុខតែមានចំណុចមិនល្អទន្ទឹមនឹងពេលនោះអ្នកដទៃក៏មើលឃើញចំណុចមិនល្អរបស់យើងដូចគ្នាដែរទើបចិត្តនៅក្នុងស្រុកដាច់ស្រយាលមួយលោកចៅវាយស្រុកកំពុងតែស្លៀកសម្លៀកបំពាក់រៀបចំខ្លួនទៅធ្វើការប្រពន្ធក៏រអ៊ូដាក់ប្តីថាណែប៉ាវាខ្ញុំឃើញអាកុយវាផ្លែកសម្បើមណាស់នាយកុយគឺជាអង្គរៈជំនិតរបស់ចៅវាយស្រុកពេលឮប្រពន្ធនិយាយដូច្នោះចៅវាយស្រុកក៏ឆ្លើយតបភ្លាមៗថាទេខ្ញុំដូចជាមិនឃើញផ្លែកអ្វីសោះតើវាផ្លែកអ្វីខ្លះទៅបងឯងមិនដឹងទេឬឥឡូវនេះវាដើរបាត់បាត់ពីផ្ទះមិនសូវដែរនៅផ្ទះនៅសំបានសោះចង់រកវាប្រើក៏រកមិនឃើញហឹមពិតជាចាប់ដល់ហើយអញ្ចឹងអូនឯងអត់ដឹងថាវាទៅណាទេឬប្តីសួរបន្តអ្នកណាទៅដឹងថាវាទៅណាមិនត្រឹមតែប៉ុណ្ណឹងទេខ្ញុំឃើញវាមានពួកម៉ាក់បនភឿនដើរដល់យប់យប់ជ្រៅទើបចូលផ្ទះខ្ញុំខ្លាចតែវាទៅសេពគប់នឹងពួកខូចនាំឲ្យអំពើទុកដល់យើងថ្ងៃក្រោយនោះឯងបងឯងបើមិនឆាប់ទប់ស្កាត់វាទេថ្ងៃក្រោយមុខតែលំបាកដល់ខ្លួនយើងជាមិនខានចាំតែមើលទៅប្តីផ្អៀងក៏គិតមួយផ្លែនក៏និយាយប្រាប់ប្រពន្ធថាអេអ្វីដែលបងប្រាប់ឲ្យវាធ្វើបងឃើញថាវានឹងតែធ្វើបានជាធម្មតាតើចុះអ្វីដែលអូនឯងប្រើវាមានតែប្រកែកឬទេអត់ទេចុះកិច្ចការដែលអូនឯងប្រាប់ឲ្យវាធ្វើតើមានកិច្ចការណាដែលវាធ្វើមិនបានដែរឬទេប្រពន្ធរកនឹកមួយផ្លែនក៏ឆ្លើយថាដូចជាអត់មានទេប្តីនិយាយដោយហួសចិត្ត
បើគ្នាធ្វើបានគ្រប់យ៉ាងហើយវានៅតែទាស់ចិត្តអូនឯងទៀតតើឲ្យគ្នាធ្វើយ៉ាងម៉េចវិញមនុស្សម្នាក់ម្នាក់ដែលមានភារកិច្ចរួមនឹងរឿងផ្ទាល់ខ្លួនរបស់គេប្រការសំខាន់ឲ្យតែគេធ្វើការងារឲ្យយើងបានគឺវាចប់ទៅហើយឯរឿងផ្ទាល់ខ្លួនគេយើងទៅឈឺក្បាលធ្វើអ្វីតើនេះមិនមែនជាការនាំកង្វល់មកដាក់ខ្លួនទូទេទេឬការដែលមកអង្គុយសញ្ជឹងគិតថាអ្នកដតីវាខុសអញ្ចេះខុសអញ្ចោះនោះសុទ្ធតែនាំរឿងក្តៅក្រហាយមកដាក់ខ្លួននោះឯងទន្ទឹមនឹងម្ចាស់ខ្លួនមិនទាំងដឹងអ្វីទាំងអស់អ្នកខ្លះអង្គុយក្តៅក្រហាយនឹងចៅហ្វាយខ្លះក្តៅនឹងប៉ូលីសខ្លះក្តៅនឹងប្តីប្រពន្ធឬកូនចៅខ្លះក្តៅនឹងអ្នកនយោបាយជាដើមដែលភាគច្រើនគឺក្តៅខ្លួនឯងមួម៉ៅតែខ្លួនឯងរូអ៊ូតែគ្នាឯងនាំឲ្យរំខានអារម្មណ៍ទៅទេឥតមានបានចំណេញអ្វីទាំងអស់មនុស្សដែលប្រុងតែទាស់ចិត្តបែបនេះទោះបីទៅដល់ទីកន្លែងណាក៏នៅតែទាស់ចិត្តជារហូតដូច្នោះឯងសួរថាបើចេះតែទាស់ចិត្តដូច្នេះតើយើងត្រូវធ្វើដូចម្តេចមនុស្សគ្រប់គ្នាកើតមកមាននិស័យធម្មជាតិរៀងៗខ្លួនដែលជួនកាលវាអាចផ្ទុយស្រឡះគ្នាទៀតផងបើយើងចង់ឲ្យគេធ្វើតម្រូវតាមចិត្តរបស់ខ្លួនសូមដាក់សំណួរមកលើខ្លួនឯងវិញថាចុះបើគេសុំឲ្យយើងកែតម្រូវតាមគេវិញតើយើងគិតយ៉ាងណារឿងតែមួយបើយើងមើលឲ្យទាស់វានឹងឃើញទាស់ដែលជួនកាលវាមិនបានប្រែប្រួលអ្វីទាំងអស់គ្រាន់តែខុសពីចិត្តរបស់យើងតែប៉ុណ្ណោះការដែលតុលាការដាក់ទោសនរណាម្នាក់លុះត្រាតែគេរកឃើញថាមានកំហុសពិតប្រាកដជាក់ស្ដែងប៉ុន្តែការមកអង្គុយចាំចាប់កំហុសអ្នកដទៃទៅទេឥតរឿងឥតរ៉ាវវាមិនខុសពីចាប់ស្រមោចភ្លើងយកមកដាក់លើខ្នងខ្លួនឯងនោះឡើយសេចក្តីសុខដ៏ធំធេងមិនមែនកើតពីការមានទ្រព្យសម្បត្តិអ្វីទេប៉ុន្តែវាកើតឡើងមកពីការរកបានហើយចែកចាយតែឲ្យអ្នកដទៃនោះឯងអ្វីដែលមិនធ្លាប់គិតទោះបីរឿងងាយៗក៏នៅតែមិនដឹងក្នុងដំណើរជីវិតរស់នៅរបស់យើងម្នាក់ៗទោះបីជានៅក្នុងការរកស៊ីក្នុងស្ថាប័នរដ្ឋឬស្ថាប័នឯកជនមនុស្សភាគច្រើនតែមានលក្ខណៈធម្មជាតិម្យ៉ាងដូចគ្នាគឺថាបើមានការខាតបង់អ្វីដែលពុំមែនជារបស់ខ្លួនគេពុំសូវមានការសោកស្ដាយប៉ុន្មានទេតែបើមានអ្វីខ្វះពាល់ដល់ផលប្រយោជន៍របស់ខ្លួនតែបន្តិចគេពិតជាមិនព្រមដោយងាយៗនោះឡើយបើនិយាយអំពីរឿងខាតបង់នេះជាទូទៅអ្នកខាតបង់ខ្លួនឯងគឺជាអ្នកត្រូវស្ដាយពុំមែនអ្នកដទៃត្រូវស្ដាយចំនួនសម័យខ្លួននោះទេប៉ុន្តែក្នុងករណីខ្លះវាហាក់ដូចជាធ្វើឲ្យយើងអស់សំណើចទៅវិញព្រោះថាអ្នកដែលត្រូវខាតបង់បែរជាមិនចាប់អារម្មណ៍ពីរឿងថាខ្លួនឯងខាតនោះទេគេបែរជាបារម្ភខ្លាចអ្នកដែលមិនខាតត្រូវអន់ចិត្តទៅវិញតើគេខាតអ្វីទៅនោណាជាអ្នកខាតថ្ងៃចុងសប្ដាហ៍នេះអាលីងមិនអាចសង្ងំដេកដំអកដូចមុនបានទេពីព្រោះនាងបានចុះឈ្មោះចូលរួមស្នាក្នុងសិក្ខាសាលាមួយស្ដីអំពីការគ្រប់គ្រងពាណិជ្ជកម្មដែលឧទ្ទេសនាមដោយវាគ្មិនជនជាតិបរទេសហេតុនេះនាងត្រូវប្រញាប់ក្រោកពីព្រលឹមដើម្បីទៅចូលរួមឲ្យទាន់គេតែទោះជាយ៉ាងនេះហើយក៏ដោយទំលាប់ចាស់បានទាញឲ្យនាងនៅតែយឺតអស់10នាទីអាលីងដឹងច្បាស់ហើយថាជនជាតិបរទេសគេប្រកាសប្រជាអំពីរឿងពេលវេលានេះណាស់នាងមានអារម្មណ៍មិនល្អទាល់តែសោះទើបបានត្រឹមតែដើរលបលបចូលទៅរកកន្លែងអង្គុយនៅជួរខាងក្រោយប៉ុណ្ណោះវាគ្មិនគឺលោកចាងជាខ្សែស្រឡាយជនជាតិចិនកើតនៅសង្ហបុរីប៉ុន្តែគាត់បានទៅរស់នៅសហរដ្ឋអាមេរិកជាយូរមកហើយនិងធ្លាប់ធ្វើជាអ្នកគ្រប់គ្រងជាន់ខ្ពស់នៃស្ថាប័នពាណិជ្ជកម្មអន្តរជាតិហុងកុងនិងអាមេរិកគាត់ប្រើភាសាចិនបានយ៉ាងស្ទាត់ទោះជាសំនៀងនៃការប្រើភាសារៀងរឹងបន្តិចតែគាត់ធ្វើអធិប្បាយបានល្អណាស់ព្រមទាំងមានខ្លឹមសារស៊ីជម្រៅប្រកបដោយបរិយាកាសរីករាយគួរឲ្យចង់ស្ដាប់ជាខ្លាំង
តាមព័ត៌មានបានឲ្យដឹងថាពេលគាត់ធ្វើអធិប្បាយនៅក្រៅប្រទេសឬទៅផ្ដល់ការប្រឹក្សាផ្សេងៗគាត់គិតថ្លៃឈ្នួលជាម៉ោងដែលមានតម្លៃរាប់រយដុល្លារសហរដ្ឋអាមេរិកក្នុងមួយម៉ោងការមកធ្វើអធិប្បាយនៅលើកនេះអ្នករៀបចំត្រូវចំណាយឲ្យគាត់រហូតដល់ទៅ 20,000 ដុល្លារដែលមានតម្លៃស្មើនឹងប្រាក់ខែរបស់គ្រូបង្រៀនទូទៅរាប់ឆ្នាំឯណោះក្រោយពីបញ្ចប់ការធ្វើអត្ថាធិប្បាយលោកចាងបានចុះពីវេទិកាដែលសម្ដៅទៅរកអាលីងគាត់បានមញញឹមដាក់បន្តិចរួចសួរថាតើនាងស្ដាប់យល់ដែរឬទេពីដំបូងដំបូងខ្ញុំរៀបរាប់ពីចំណុចធំធំរួចទៅហើយបន្ទាប់មកទើបខ្ញុំបកស្រាយលម្អិតតាមចំណុចនីមួយនីមួយបើមានអ្វីមិនទាន់យល់នាងអាចសួរខ្ញុំនៅពេលនេះបានអាលីងញញឹមទៅរកគាត់ទាំងអារម្មណ៍អៀនប្រៀននាងគិតថាលោកចាងពិតជាដឹងថានាងមកយឺតទើបនាងនិយាយសុំទោសគាត់សុំទោសចាស់ផ្លូវស្ទះពេកទើបបានជាខ្ញុំមកយឺតលោកចាងប្រកែកអូមិនអីទេមិនអីទេនាងមិនចាំបាច់សុំទោសខ្ញុំធ្វើអ្វីពួកនាងបានចំណាយលើថ្លៃពេលវេលារបស់ខ្ញុំរួចទៅហើយគឺស្រេចតែពួកនាងប្រាវីយ៉ាងណានោះទេនាងជាម្ចាស់នៃពេលវេលានេះតែខ្ញុំមានតួនាទីត្រឹមតែផ្ដល់សេវាដល់អ្នកទាំងអស់គ្នាឲ្យបានល្អបំផុតប៉ុណ្ណោះលោកចាងនិយាយបណ្ដើរធ្វើកាយវិការបណ្ដើរហាក់ដូចជាស្មនឹងបញ្ហាអស់ទាំងនេះទៅហើយអាលីងសម្លឹងមើលមកគាត់រួចនិយាយលេងថានេះបើលោកមកធ្វើជាគ្រូនៅប្រទេសរបស់យើងខ្ញុំហ៊ានទីថាលោកជាគ្រូដែលសិស្សចូលចិត្តបំផុតលោកចាងបើកភ្នែកធំធំហើយនិយាយថាអញ្ចឹងផងឬខ្ញុំធំនៅសង្ហបុរីចូលរៀនមហាវិទ្យាល័យនៅសហរដ្ឋអាមេរិកនៅពេលរៀនពួកយើងជ្រើសមុខវិជ្ជាជ្រើសរើសគ្រូបង្រៀនដោយខ្លួនឯងមុនពេលចុះឈ្មោះចូលរៀនមុខវិជ្ជាណាមួយយើងអាចទៅសាកស្ដាប់ការបង្រៀនរបស់គ្រូនោះពេលជ្រើសរើសហើយក៏ទៅបង់ថ្លៃសិក្សាបង់ថ្លៃឧបករណ៍រៀនទាំងអស់ក្នុងឆមីនោះចំណែកឯរឿងចង់ចូលថ្នាក់ពេលណាឬចង់ចេញពេលណាចង់មករៀនឬមិនចង់រៀនគ្រូនឹងមិនខ្វល់ខ្វាយចាប់អារម្មណ៍អ្វីទាំងអស់គ្រូមានទួនាទីធ្វើម៉េចត្រូវបង្រៀនឲ្យបានល្អប៉ុណ្ណោះទោះបីជាមានសិស្សមករៀនតែម្នាក់គត់ក៏គ្រូត្រូវតែបង្រៀនឲ្យអស់ពីសមត្ថភាពរបស់ខ្លួនដែរព្រោះគាត់បានទទួលប្រាក់ឈ្នួលរួចទៅហើយគាត់ត្រូវបង្រៀនអស់ពីសមត្ថភាពបំពេញការងារឲ្យបានប្រសើរបំផុតតរតែអញ្ចឹងទើបមានគេជួយគាត់បន្តទៅទៀតខ្ញុំធ្លាប់នៅមហាវិទ្យាល័យមួយចំនួនខ្ញុំហាក់ដូចជាឆ្ងល់ខ្លាំងណាស់ព្រោះខ្ញុំតែងសង្កេតឃើញថារាល់ពេលចូលរៀនត្រូវមានការហៅឈ្មោះឬចុះហត្ថលេខាលើម៉ោងចូលរៀនអ្នកសិក្សាមួយចំនួនដែលមិនរៀនត្រូវមានលេខថាឈឺឬឲ្យមិត្តភ័ក្តិជួយចុះឈ្មោះជំនួសជាដើមខ្ញុំដូចជាមិនយល់តរតែសោះតាមពិតទៅមហាវិទ្យាល័យមិនមែនជាការរៀនតាមបង្គាប់បញ្ជានោះទេពួកអ្នកទាំងអស់គ្នាត្រូវបង់ថ្លៃឈ្នួលចូលរៀនទើបអាចចូលរៀនបានគ្រូដែលមកបង្រៀនគាត់ទទួលប្រាក់ឈ្នួលពីពួកអ្នកទាំងអស់គ្នារួចទៅហើយបើអ្នកឯងមករៀនយឺតឬមិនមករៀនអ្នកដែលខាតបង់គឺពួកអ្នកទាំងអស់គ្នានោះឯងមិនមែនជាគ្រូទេប្រៀបដូចជាពេលទៅទិញទំនិញនៅក្នុងហាងមួយអ្នកបង់លុយឲ្យគេរួចហើយតែអ្នកភ្លេចយកអីវ៉ាន់របស់ខ្លួនតើមានចាំបាច់ត្រូវមកសុំទោសពីម្ចាស់ហាងធ្វើអ្វីអាលីងសម្លឹងមើលទឹកមុខដែលពោពេញទៅដោយភាពងឿងឆ្ងល់របស់លោកចាងនាងហាក់ដូចជាទទួលដឹងរឿងថ្មីមួយដែលខ្លួនមិនធ្លាប់នឹកនាដល់តើសោះតាមពិតទៅពេលវេលាសម្រាប់បុគ្គលម្នាក់ម្នាក់គឺសុទ្ធតែជាអ្វីដែលយើងបង់ថ្លៃជួលឲ្យវារួចអស់ទៅហើយយើងត្រូវបង់ឲ្យវាគ្រប់វិនាទីប្រការសំខាន់យើងត្រូវសួរខ្លួនឯងថាការដែលបង់តម្លៃទំនិញនេះតើយើងទទួលយកទំនិញអ្វីខ្លះតើជាទំនិញអេតចាយឬជាទំនិញមានគុណភាពសំណាងល្អហើយដែលនាងបានជួបលោកចាងចំពោះរឿងខ្លះទោះបីជាគេមកសូត្រផ្លុំរាប់ខែក៏យើងមិនទាន់ចាប់អារម្មណ៍ដែរប៉ុន្តែរឿងខ្លះទៀតគេឆ្កឹះតែបន្តិចវាធ្វើឲ្យយើងចាំពេញមួយជីវិតនិងមានប្រយោជន៍ទៀតផងសម្បត្តិដ៏មានតម្លៃបំផុតរបស់មនុស្សគឺពេលវេលាក្នុងជីវិតជីវិតត្រូវចំណាយទៅលើពេលវេលាដែលរលាយបាត់បង់ទៅបន្តិចម្ដងជាប្រចាំនៅរៀងរាល់វិនាទី
រាល់ពេលមើលរងាវទៀបភ្លឺយើងតែងត្រូវចំណាយសម្បត្តិរបស់ខ្លួនអស់មួយថ្ងៃទោះជាចង់ឬមិនចង់ក៏ដោយពេលបំចូលឆ្នាំថ្មីមកដល់ម្ដងយើងត្រូវចំណាយទ្រព្យសម្បត្តិអស់មួយឆ្នាំដូច្នេះយើងគួរប្រើពេលវេលាក្នុងមួយឆ្នាំដើម្បីបូកសរុបមើលថាតើយើងបានបំពេញផលប្រយោជន៍ឬផ្ដល់អ្វីល្អល្អឲ្យជីវិតបានដល់កម្រិតណាព្រោះថាទោះបីជាអ្នកមានទ្រព្យសម្បត្តិដទៃទៀតដូចជាលុយកាក់មានប្រាក់សន្ធឹកសន្ធាប់យ៉ាងណាក៏អ្នកមិនអាចទិញពេលវេលាឲ្យត្រឡប់ថយក្រោយបាននេះដែរហេតុនេះតើអ្នកគួរចំណាយពេលវេលាយ៉ាងណាដើម្បីឲ្យទ្រព្យសម្បត្តិជាជីវិតរបស់ខ្លួនមានតម្លៃខ្ពស់បំផុតទោះបីជាអ្នកយល់ព្រមឬមិនយល់ព្រមក៏ដោយពុនណាទេវតានៅតែបង្ខំឲ្យអ្នកបង់ពុនគ្រប់វិនាទីនៃពេលវេលាទោះបីជាយកទំនិញបានឬមិនបានក៏អ្នកត្រូវតែចាយពេលវេលាចុះបើជ្រុលជាយ៉ាងនេះទៅយ៉ាងនោះតើយើងគួរយកទំនិញបែបណាតើយើងគួរចាយពេលច្រើនដើម្បីទិញអេចាយឬចំណាយពេលដើម្បីទិញទំនិញល្អល្អឲ្យជីវិតអ្វីដែលមនុស្សបានសារព្រោះទៅវាតែងហុចផលឲ្យត្រឡប់មកវិញច្បាប់កម្មផលគឺជាអ្វីដែលមិនអាចផ្លាស់ប្ដូរបានហើយក៏ជាមិនបានដែរហេតុនេះមិនចាំបាច់មានព្រះជាម្ចាស់ចូលមកជឿជ្រែកអ្វីទេព្រះអង្គគ្រាន់តែរៀបជាក្បួនគម្ពីរប៉ុណ្ណោះបានហើយទ្រង់ក៏ចូលនិវត្តន៍ទៅចុះ